បាទដើម្បីទាញយកឯកសាររបស់ពុំបាទ JSN Tendo បានគឺយើងចូលទៅក្នុងត្រង់បាយហ្នឹងណាតាមទំព័រយើងថាត្រូវទិញហ្នឹងតែយើងចុចត្រង់នេះចុច download អា free ហ្នឹងខាងក្រោមយើងឃើញថាមានពាក្យ JSN Tendo Documentation Package កញ្ចប់ឯកសារប្រើពុំ Tendo ហ្នឹងបើយើង download វាមានទំហំដល់ទៅ7ជាងបាទយើងទាញយកមកទុកបាទបានតែយើងអាចចេះប្រើវាទៅទាញឡើងមកទុកបើយើង download រួចហើយយើងត្រឡប់មកនៅបាទខ្ញុំណែនាំត្រួស configuration នេះគឺវិធីប្រើតែម្ដងបើ customize នេះគឺកែសម្រួលណាអញ្ចឹងយើងគាត់ចាំបាច់យើងជាដំបូងយើងត្រូវអាន configuration ជាមុនខ្ញុំទាញមកក្រៅរួចខ្ញុំបើកវាអានខ្ញុំបើកវាបាទបើកវាហើយខ្ញុំស្វែងរកពាក្យថា menu បាទខ្ញុំនឹងឃើញថា menu style យើងរកពាក្យ main menu បាទហើយយើងធ្វើឲ្យបាន menu បែបនេះគឺយើងទាញមកក្រោមទៀតគឺសម្រាប់ Joomla 1.7 បាទ 1.7 និង 1.6 និង 1.7 ដូចគ្នាទេបាទឲ្យយើងមើលកាត់មកនៅត្រង់នេះគេឲ្យ high position main menu ត្រឹមត្រូវហោហែមកអ្វីដែលយើងចាត់បាទចំណាត់ថ្នាក់របស់យើងណាពីចាប់ផ្ដើមពី level 1ដល់ all sub menu yes បាទនេះយើងចម្លងទាំងអស់នោះទៅដាក់បាទចម្លងពាក្យថាអីគេ menu class suffix នេះគឺបច្ច័យថ្នាក់ menu បាទបច្ច័យថ្នាក់ menu ហើយយើងត្រឡប់មកចូលផ្នែកខាងក្រោយយើងវិញយើងចូលជំរើសកម្រិតខ្ពស់នៅត្រង់បច្ច័យថ្នាក់ menu យើង paste បិទភ្ជាប់វាមកហើយកុំភ្លេចលុប module នេះចោលបាទលុបនេះចោលក៏បានដែរពីព្រោះនេះគឺតាក់ទងនឹងពុំចាស់ពីមុនទេហើយយើងលុបចោលរួចចុចរក្សាទុកសិនហើយយើងត្រឡប់មកមើលផ្នែកខាងមុខរបស់យើងរួចចុច reload បាទឃើញពុំរបស់យើងមានការប្រែប្រួលហើយញ៉ឹងពុំយើងមានការប្រែប្រួលហើយយើងមាន main menu នេះយើងត្រូវដាក់ថាម៉េចចំណងជើងលាក់កម្រិតចាប់ដើមមួយទាំងអស់ហើយបាទធាតុ menu រងយើងយកបាទនេះយើងអស់យើងសាកល្បងម្ដងទៀតចុចរក្សាទុក reload ម្ដងទៀតហើយឲ្យលាក់នេះចេញណាលាក់ឲ្យទៅឃើញថាវារៀងស្អាតបន្តមកនេះយើងចង់បន្ថែមដូចជានេះពាក្យថានេះដាក់ icon ឲ្យរូបទាំងអស់នោះធ្វើម៉េចមែនទេមិនអញ្ចឹងយើងមើលតទៅទៀតថាធ្វើម៉េចដាក់ icon ឲ្យរូបទាំងអស់ហ្នឹងអញ្ចឹងយើងត្រឡប់មកចូលមើលផ្នែកហ្នឹងនេះទៀតបាទវិលមកក្រោមយើងនឹងឃើញគេដាក់ពាក្យថា main menu icon ប៉ុន្តែគេប្រាប់យើងថាបានតែអីបាន professional ទេអញ្ចឹងយើងប្រហែលជាមិនអាចប្រើបានទេ version free អញ្ចឹងប្រើមិនបានទេទំនងបាទត្រង់នេះអាចប្រើបានវាយមកសបន្ថែមនេះគឺដូចគេអត់កំតែកន្លែងនេះក៏គេដាក់ pro ដែរបានថាមានតែយើងបង់លុយទិញបង់លុយនោះបានអញ្ចឹងគឺយើងចប់ត្រឹមនឹងដោយបរិបូរគឺអត់បានទេដាក់នោះបាទមានក្បួនឲ្យកំណត់តែយើងតទិញកំណែគេនោះអញ្ចឹងយើងបានសាកបងតែប៉ុណ្្នឹងពេលដែលយើងចុចលើអំពីខ្ញុំយើងឃើញថាត្រឡប់ទៅអីគេបាទត្រឡប់ទៅទំព័រអំពីខ្ញុំនឹងឯងប៉ុន្តែគ្រាន់តែពុំត្រូវបានដូរទៅជា B5 អាហ្នឹងណាអញ្ចឹងយើងត្រូវដូរនៅកន្លែងណាហ្នឹងគឺយើងដូរផ្នែកខាងក្រោយត្រង់កម្មវិធីគ្រប់គ្រងបាទត្រង់ផ្នែកបន្ថែមចូលកម្មវិធីគ្រប់គ្រងពុំមួយណាដែលជាប់ហ្នឹងគឺពុំ B5 បាទគឺពុំ B5 នេះមានជាប់ហ្នឹងនេះបានចាត់តាំងបានប្រើយើងដោះចេញទៅណាបាទរក្សាទុកឲ្យបិទដូច្នេះអំពីខ្ញុំនឹងមិនប្រើទៀតទេត្រឡប់មកវិញបាទមាននេះមានត្រង់នេះជុំឡាសាញមានចំណាប់អារម្មណ៍មកចង់លុបខ្លួនឯងគឺពិតជាអាចបានហើយអញ្ចឹងយើងឃើញថានៅតែត្រង់ផ្នែកនេះមួយទៀតទេដែលយើងឃើញថាត្រូវការបដូរទំហំមិនអញ្ចឹងណាបាទមានវិធីមួយទៀតបាទនៅពេលដែលយើងចូលទៅមើលឯកសារត្រង់ logo នេះយើងអាចឃើញថា យើងអាចកំណត់ logo បានដោយចូលទៅក្នុងនេះបាទឬក៏យើងអាចអឺកំណត់ពុំតាមវិធីដោយខាងក្រោមកំណត់ logo ហ្នឹងដោយចូលទៅផ្នែកខាងក្រោយចូលទៅក្នុងកម្មវិធីគ្រប់គ្រងពុំបាទហើយចូលទៅត្រង់ពុំហ្នឹងមកបាទហើយយើងនឹងឃើញផ្នែកមួយនៅខាងស្ដាំដៃដាក់ថា logo setting យើងអាចជ្រើសរើសយក logo តែម្ដងបាទ logo banner នេះយើងយកអាហ្នឹងតែម្ដងរួចយើងចុចបញ្ចូលកាលនេះយើងដាក់ត្រង់ហ្នឹងអារក្សាទុកពេលដែលយើងមកមុខយើងសង្ឃឹមថាមុំពុំចាំបាច់កំណត់កម្ពស់របស់ logo ទេកន្លែងហ្នឹងប៉ុន្តែយើងធ្វើមិនបានជាអត់នៅអត់ដំណើរការគឺយើងត្រូវបិទ model logo ចេញសិនអញ្ចឹងក៏យើងអាចរក្សាទុកហើយបិទហើយត្រឡប់ចូលទៅកម្មវិធីគ្រប់គ្រង model វិញពេលនោះយើងអាចបិទបានត្រង់ logo យើងនេះបាទយើងអាចបិទសិនបិទប្រើបិទអត់ប្រើហ្នឹងឯងហើយ reload បាទយើងឃើញថាបិទ model ហ្នឹងទៅនៅតែដដែលបាទបន្ទាប់ពីយើងចូលត្រង់ផ្នែកទាំងអស់នេះមកយើងឃើញថាមានទីតាំងចំនួនប្រមាណទៀតដែលយើងមិនទាន់កំណត់ឡើងវិញទីតាំងដូចជាអឺទីបាទរបានាំទៅ breadcrumb position 2បាទចុះយើងមើលមានទីតាំងខ្លះដែលអាចដាក់ breadcrumb បានទីតាំងហ្នឹងរបាទីតាំងដូចជាមិននៅលើទេបើទីតាំងអាចនៅក្រោមបាទមិនកន្លែងនេះក៏ជាអាចដាក់បើទីតាំងបានដែរបាទនេះទីបើទីតាំងគេដាក់ណា breadcrumbs នេះមែនណាអញ្ចឹងយើងគួរតែបដូររបាទីតាំងនឹងមួយសិនមួយទៀតបាទយើងចុចជ្រើសប្រោយទៅនេះ breadcrumb នេះរក្សាទុករក្សាទុកឲ្យបិទតែម្ដងទៅចំណងជើងគួរតែលាក់មិនត្រូវនៅនេះទំព័រដើមកំណត់ហេតុនៅទំព័រដើមដែរចឹងចូលទៅ breadcrumb ហ្នឹងដដែលបង្ហាញចំណងជើងយើងលាក់តែម្ដងហើយខ្ញុំចេញសារទុកឲ្យបិទមកយើងបន្តទៅទីតាំងទី5ទៀតទី5ដាក់របត់ថ្មីនឹងគួរដាក់នៅកន្លែងណាមានស្ដាំមានឆ្វេងទៀតណាឬក៏យើងដាក់ខាងនេះដែរឬក៏នៅខាងក្រោមគេខាងក្រោមនេះមានទីតាំងចំនួនខាងនេះក៏មាន2ដែរយើងអាចដាក់ណាទីតាំងណាខ្លះ position 5និង position 6ទៅយើងដាក់5និង6បើនៅខាងលើក៏បានខាងលើយើងអាចដាក់មកគូ2ដែរមកគូ2នេះគេដាក់ position 1និង position 2បាទអញ្ចឹងយើងកំណត់ឲ្យពេញនិយមនេះនៅ position 1ឬក៏ user 1បាទ user 1អញ្ចឹងយើងដាក់ថា user 1បែបនេះមែនទេម្ដងទៀតបាទ user 1តែម្ដងអត់មាន hyphen ទេជាប់គ្នាតែម្ដងសាទុកឲ្យបិទហើយមានមួយទៀតឯកសារថ្មីដាក់នៅ user 2បាទ user 2ហើយចូលទៅទំព័រដើមបាទនេះយើងឃើញថាមានមកពីហ្នឹងត្រឡប់នៅខាងក្រោយទៀតថាមានទំព័រណាដែលយើងត្រូវបានកំណត់ bookstore position 10 bookstore បើយើងអត់ទាន់ប្រើទេយើងអាចបិទសិនទៅឯកសារយើងមើលនេះនៅទំព័រដើមឃើញថាពាក្យថាឃើញថារបានេះគឺមិនបានត្រឹមត្រូវ Breadcrumb យើងនេះបាទយើងកំណត់ត្រួតត្រួតប៉ុណ្ណឹងឃើញថាមានបញ្ហាខ្លះនៅពេលកំណត់។